الحمد لله الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته جيب طاقم تي تفسير قرآن نسل خاد لكنا سورة سبا لكنا يبني إن شاء الله يجب دام في آيات في سائل سبرم Allah Subhanahu wa ta'ala bantu kita a'udzu billahi minasy syaithanir rajim wa kadzdzabal ladzina min qablihim wa ma balaghu mi'syara ma atainahum fakadzdzabu rusuli fa kaifa kana nakir qul innama a'idzukum biwahidah an taqumu lillahi mathna wa furada thumma tafakkaru ما بصاحبكم من جنة إن هو إلا نذير لكم بين يدي عذاب شديد سلكنا آيات 45 من سورة سبا الله صلى الله عليه وسلم كذب الذين من قبلهم وما بلغوا معشار ما آتيناهم فكذبوا رسلي فكيف كان نكير ملكا ដែលចំនួនមុនគឺបានបដិសេធនឹងរសោរបស់អាឡោះស៊ុបហានាហូវតាឡាដែលចំនួនតនគៀបតើលទ្ធផលចុងក្រោយតើតនកម្មដែលអាឡោះស៊ុបឡាបានដាក់ចំពោះពួកគេយ៉ាងលើមិនដាច់នៅក្នុងអាយ៉ានេះអាឡោះស៊ុបឡាចាំបញ្ជាក់ប្រាប់ថាកូរ៉េសដែលហ៊ានប្រឆាំងនឹងរសោដែលអាឡោះស៊ុបហានាហូវតាឡាបញ្ជូនមកឲ្យពួកគាត់ពិនិត្យមើលអ៊ុម្មាតចំនួនមុនអ្នកដែលធ្លាប់បដិសេធនូវរសូលរបស់អាឡោះស៊ុបហានាហូវតាឡាហើយអ្វីដែលកូរ៉េសទទួលបានពីអ្នកម៉ាត់របស់អាឡោះស៊ុបឡាដូចជាទ្រព្យសម្បត្តិដូចជាអាយុដូចជាអ្នកម៉ាត់ផ្សេងៗទៀតភាពរឹងមាំនៃខ្លួនប្រាណគឺมันបានមកជា10នៃអ៊ុម្មាតចំនួនមុនទីដូចជាក្រុមអាតក្រុមសមូតក្រុមលោតពួកគេគឺរាងកាយរឹងមាំជាងពួកគេគឺមានទ្រព្យសម្បត្តិច្រើនជាងកូរ៉េសពួកគេមានអាយុវែងជាងកូរ៉េសប៉ុន្តែពួកគេបានបដិសេធបានប្រឆាំងនឹងរសូលដែលអាឡោះសុលាបញ្ជូនមកតើលទ្ធផលយ៉ាងដូចម្តេចអ្នកមុនអាឡោះសុលាបានដាក់អាហ្សាបលើពួកគេបំផ្លាញអស់ជាងកូរ៉េសដល់ទុនខ្សោយដល់ខ្សោយជាងអ្នកចំនួនមុនសូថាតាគាត់អាងអីដែលប្រឆាំងនឹងរសូលរបស់អាឡោះសុបហានូទៅលើចំណែកពេលដែលអាឡោះសាឡាបញ្ជូនមូហាម៉ាត់សាឡឡាឡៃសាឡាមជានាប៊ីជារ៉ាសូលទៅដាក់វ៉ាពួកគាត់បដិសេធពួកគាត់ប្រឆាំងនឹងរ៉ាសូលតើពួកគាត់មិនមើលគំរូអ្នកចំនួនមុនដែលប្រឆាំងនឹងរ៉ាសូលទេឬយ៉ាងដូចម្តេចបើពួកគាត់ដែលជាអ្នកចំនួនមុនរឹងមាំជាងកូរ៉េសអាយុវែងជាងហើយខ្លាំងក្លាជាងទ្រព្យសម្បត្តិមានច្រើនជាងនៅតែរត់មិនរួចអំពីអាដាបអាឡោះសូឡានៅពេលអាឡោះសូឡាបញ្ជាអាដាបមកចុះតម្រង់កូរ៉េសដល់ទុនខ្សោយព្រោះថាតើពួកគាត់អាចអីដែលប្រឆាំងនឹងអាឡោះសុបានៅតលើយើឃើញថាក្រុមអ្នកចំនួនមុនខ្លះអាឡោះសូឡាឲ្យគាត់មានអាយុវែងអ្នកខ្លះដល់1000ឆ្នាំឬលើ1000ឆ្នាំអ្នកខ្លះ4500ឆ្នាំអាយុពួកគេវែងប៉ុន្តែនៅពេលដែលប្រឆាំងនឹងរ៉ាសូលយ៉ាងម៉េចនៅតែត្រូវអាឡោះសូឡាបំផ្លាញហើយផ្នែករាងកាយគឺពួកគាត់រឹងមាំអ៊ុម្មាត់ខ្លះគាត់អាចធ្វើផ្ទះនៅក្នុងរូងភ្នំបានដោយមិនចាំបាច់ប្រើគ្រឿងចក្រដូចយើងទេគាត់ប្រើដៃរបស់គាត់កាយភ្នំគាត់ប្រើធ្វើជាផ្ទះធ្វើជាលំនៅឋាននេះថាពួកគាត់រឹងមាំប៉ុន្តែនៅពេលដែលពួកគាត់ប្រឆាំងនឹងរ៉ាសូលអាឡោះសូឡាលទ្ធផលគឺនៅតែត្រូវអន្តរាយចាស់ទម្រង់អ៊ុម្មាត់ដល់ទុនខ្សោយដូចជាសម័យកាលកូរ៉េសឬជាសម័យកាលយើងនិយាយថាយើងបច្ចុប្បន្ននេះបច្ចេកវិទ្យាជឿនលឿនប៉ុន្តែអាឡោះសូឡាអាចបំផ្លាញបច្ចេកវិទ្យានឹងវិធីណាក៏បានដែរបើអាឡោះសូឡាចាំបានអញ្ចឹងមកអត់បច្ចេកវិទ្យានៅក្នុងនាមយើងដែលជាអ្នកទុនខ្សោយនេះគឺសួរថាតើយើងអាងអីតើយើងមានអីនៅក្នុងទុនយ៉ាងសម័យកាលនេះយើងខ្សោយប៉ុន្តែអាឡោះសូឡាជួយយើងតាមរយៈបច្ចេកវិទ្យានឹងជឿនលឿនជំនួយក្នុងការរស់នៅរបស់យើងចុះបើអាឡោះសូឡាដកហូតយកប្រព័ន្ធបច្ចេកវិទ្យានេះទៅវិញតើយើង
รู้ในเปลี่ยนบัญญัติมินค่าลงบาโอเดียธาอาเกียดามินกุมปูรอบรอยจอนมาสันว่าอดมินจะได้ยนตายก่อนลางอย่างบัญญัติในหนึ่งจึงยึงเรื่องเคยอัลลอฮฺสุภาโนกะเลอัลลอฮฺสุลารุมเล็กในสมัยการกุเรชได้สมัยการมุนยึงเคยท่าไปคลาคอเธอร์มนาในสมัยจึงไปคลาคอเธอร์มนาโดยสัตว์โอ๊ตจึงเรียงกายว่าผู้กอดเรื่องมอมจึงสมัยการยึงนี่ปัจจัยอัลลอฮฺสุลารุมเล็กผู้กอดท่าผู้กอดมันบานมันตุลบานมือเกียรติอัลลอฮฺในอุมัดสินนุนอัลลอฮฺสุลามตาลายที่ผู้เกี่ยงมอมจึงปัจจัยบานอันตรายหายในสาขาประชาชนรัสูลเจ้าตุมรอมสมัยกาลกุเรชตาผู้กอดอังไอได้เห็นประชาชนรัสูลเห็นปาริสารัสูลรัสูลบอกอัลลอฮฺสุบฮานุตะลาอัลลอฮฺบานีมุตุลติทากุลอินนามะอัยดุคุมบิวาฮิดะอันตะกูมูลิลลาฮิมัสนาวะฟุรอดาซุมมะตะฟักกะรูมาบิซาฮิบิกุมมินญินนะอินฮุวะอิลลานะซีรุนอินฮุวะอิลลานะซีรุนละกุมบัยนะยะดัยอะซาบิชะดีดมีทาอมุฮัมมัดเจ้าโพธิการภูเกตาคาปดยมส่งดาวดับบ่มีนดาวภูเนตแต่มวยตีไอภูเนตโชว์ดับไม่อลาสุภาณาหูตาเลยรุมดอกล้วนอมพีฮาวานับสู่ไม่ได้ทายกจำนองรบภูเนตได้มาจีฮิ่งไฮภูเนตกึศโชว์ดับไม่อลาสุเลภูเนตกึศลางวิ่งไฮภูอันภูเนตโชว์ดังไปอัลลอฮฺสุลามในไอ้ดูปีเนี้ยปัตย์และขันคือกลุ่มโยฮาวานอฟสูดามุกรุบดอกล้วนอภิฮาวานอฟสูกึศไอ้บ้านตรมตรีเป็นุอัลลอฮฺประทับสมมติฟักการุครามอภูนักกึศเป็นุนั่งดังท่ามาบิซอให้บิคุมินจินนะมีท่ามัตเตอร์วะภูเนี้ยมีท่ามุฮัมมัดสุลลัลลอฮฺอัลลอฮฺสัลลัมตลาบชูนจีรัสโซลุคือมันเหมือนจีเนียบิคอลจีรักตีมีทาวสันว่าผู้กอดเกิดพิจารณาไอ้บ้านอัดอ่อนด้อยมันอ้อยอย่าจำนองตอนหารบกอดบัดบางมุกบกอดคือกอดหนังดังปีกาปิดมุฮัมมัดสัลลัลลอฮุอะลัยฮิสซาลัมจีโกนขโมยรบผู้กอดจีมัดแพร่รบผู้กอดจีน่ารู้น้อยจีมวยผู้กอดมุนเพดอัลลอฮฺสุลแลบเจ้าวะฮีอ้อยเรียกเพศชายสับฉน้ำเจ้าก็ดังเชื่อว่าตาตาขมิ้นมันอันนี้อัตตาเชื่อรักอย่างมั่งการทำทอระบบระบบกอดอย่างมั่งตาก็เรียนปีนอนาคตเจ้าก็ดังตาตามุฮัมมัดอย่างมั่งผู้ก็สารตุสกอลทำมุฮัมมัดคือจีนได้เตียงตรองมันได้หรือยิ่งพูดกับเขาที่มันได้ประพฤติในถึงว่าอาศรทอสมัยแต่มาดองน่ะนี่ถ้าผู้ก็ตุสกอลในมุนเปรอะอัลลอฮฺสั่งแล้วไปเจ้าวะฮีเอาเนบีมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมใครชีรอซูลก็ดังก็สกอลพระทารุณในชีวิตผู้กอดโจรวมกิจกรรมเซฟเซนว่าผู้กอดเจ้าบันมุนสลามในเพดานกุเรชสร้างซองกะบะห์ลังวิ่งยึดขึ้นจากกะบะห์นี้ตระบันสร้างซองล้างในขนมสมัยกาลมุนในขนมนุคือเมียนสมัยกาลมุนนบีมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมใครชีรอซูลกุเรชเป็นอาสาสองกะบาหลังวิ่งผู้กอดมินกาเคลาฟนีทัตตาโนนาได้จีนะยกให้เจรุลอัสวัดหมอกมาอึ้งด่าในกลายตามาวิ่งเป็นอาสาสองเป็นกองสมบัติเซฟเซนตัดดามคณีท่าต้องไอกองสมบัติบอกกอดมินิธาเป็นแบบนี้ก็ตัดดามบุญนี้ได้มินซึ่งอาจเลือกหมอกมาอึ้งให้เจรุลอัสวัดได้ด่ากลายตามวิ่งจีนะได้มินกิจยุคุ้งผู้กองสมบัติหน้าบานเลือกบ้านตัวตัวนาทีนี้มีในทางกองสมบัติคือชีนาดาลคือชีนาตะคงคู่ดังสองในเป็นลูกไตรมาบุกอดดำใบบุบบัดจิ๋มลูกนกก็มีเพี้ยซาคณิธาฮาได้บัญชีเหมือนเราเนี่ยกัดกระดิ่งเหมือนเนี่ยจะมายืงจะมาบังคณีเถิดเราเนี่ยกัดกระดิ่งแต่ยึดติดคอเหมือนเนี่ยไอ้กัดกระดิ่งไอ้ยืงไอ้กับเพี้ยคณีต่างอ๊อจึงมีอาจมันเชี่ยจิ๋มลูกนกบ้านจึงกลายมาโคเรสก็ไอ้กับเพียบนี้ถ้าเราเนี่ยกัดกระไดมันเนี่ยถ้าตาเราเนี่ยกัดกระไดอย่างไรย่อปีกอสมปอนน่ะบาร์เรอมินิท่ากอสมปอนในมือหนึ่งมือก็จังเรือก็จังเรือมือเด็กผู้ก็กำนัดย่อหนังเธอจีเนี่ยกัดกระไดจึงผู้ก็จังคลอมเมอร์ก็จังคลอมเมอร์ถ้าตาเนี่ยน่าเชื่อมาเสียอารมณ์ตามฟีดเด็กผู้ก็กำนัดหนึ่งมุนเก๋แล้วนึกจีเนี่ยกัดกระไดเด็กเวียงผู้ก็ถ้าตาให้จีเราอัศวินนี่เต้นนอนน้าได้ชินะเยอะดักลายดาวิด
ពេលដែលពួកគាត់ទន្ទឹងរង់ចាំនៅពេលនោះអ្នកដែលចូលមុនគេរឿងរ៉ាវគឺអល់ឡោះសុលៃជាអ្នកកំណត់គឺនប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីសាឡាមកូរ៉េសក្រោយតែឃើញនប៊ីយើងប៉ុន្តែដំណាក់កាលនោះគឺមុនពេលដែលគាត់ផ្លាយជារ៉ាសូលនាំគ្នាសប្បាយចិត្តទាំងអស់កុលសម្ព័ន្ធទាំងអស់គ្នាក៏សប្បាយចិត្តពួកគាត់ជាច្បាស់ថាមូហាម៉ាត់នឹងកាត់ក្តីដោយយុត្តិធម៌រវាងពួកគាត់ព្រោះគាត់ដឹងច្បាស់ក្មេងនឹងជាមនុស្សដែលទៀងត្រង់តាំងពីនៅតូចរហូតដល់យប់ដល់នប៊ីហិជ្រ៉ោះយើងពិនិត្យមើលថាតើភាពទៀងត្រង់របស់នប៊ីយ៉ាងម៉េចនៅពេលយប់ដល់ពួកគាត់រៀបគម្រោងដើម្បីសម្លាប់នប៊ីយប់ដល់អល់ឡោះសាឡាផ្ដល់វ៉ាហីឲ្យនប៊ីភៀសខ្លួនពីទីក្រុងមក្កាទៅកាន់មឌីណាពេលនោះនប៊ីហិជ្រ៉ោះមុនទុកឲ្យអាលីប៊ីនអាប៊ីតាលីបនៅមក្កាសិនដើម្បីអីគេដើម្បីបង្វល់ទ្រព្យកូរ៉េសឲ្យពួកគាត់វិញនៅសម័យកាលមុនអត់មានធនាគារដូចនៅសម័យកាលយើងនេះទេអ្នកដែលមានទ្រព្យសម្បត្តិខ្លះគាត់ពេលខ្លះទុកនៅខ្លួនឯងអត់មានទំនុកចិត្តរកអ្នកដែលមានទំនុកចិត្តដើម្បីទុកដាក់អ្នកខ្លះពេលគាត់ចេញទៅរកស៊ីអ្នកខ្លះគាត់មានបញ្ហាផ្សេងផ្សេងអញ្ចឹងគាត់យកទ្រព្យរបស់គាត់ទៅផ្ញើជាមួយនរណាដើម្បីយើងមហាម៉ាក់សលសិលគាត់យកទ្រព្យមកផ្ញើនឹងនប៊ីហើយយើងឃើញថាម៉េចយកដល់ពួកគាត់រៀបគម្រោងសម្រាប់នប៊ីនប៊ីដឹងច្បាស់នប៊ីហើយទ្រព្យសម្បត្តិរបស់ពួកគាត់ខ្លះយ៉ាងម៉េចនៅជាមួយនប៊ីក៏ទុកចិត្តថានប៊ីអត់យកទ្រព្យរបស់គាត់ទេតើការទុកចិត្តរបស់ពួកគាត់យ៉ាងម៉េចពួកគាត់អត់ជានប៊ីទេក្រៅពេលនប៊ីខ្លះជារ៉ាសូលណាស់ខ្លះប៉ុន្តែទ្រព្យរបស់គាត់នៅជាមួយនឹងផ្ញើជាមួយនឹងនប៊ីពួកគាត់ដឹងថានប៊ីទៀងត្រង់រហូតដល់នប៊ីពេលដែលហិជ្រ៉ោះយ៉ាងម៉េចគាត់មិនតន់ឲ្យអាលីហិជ្រ៉ោះទុកអាលីនៅក្រៅដើម្បីអីគេពេលដែលគាត់ទៅបាត់ឲ្យអាលីនឹងបកលទ្រព្យសម្បត្តិនឹងទៅឲ្យម្ចាស់គេវិញទ្រព្យនរណាខ្លះប្រាប់អាលីដើម្បីបកលទ្រព្យនឹងឲ្យទៅម្ចាស់ដើមរបស់គេវិញនិយាយឃើញថាតើភាពទៀងត្រង់របស់នប៊ីយ៉ាងម៉េចអាម្ចាស់ទ្រព្យនឹងខ្លះកំពុងតែចង់សម្លាប់គាត់ប៉ុន្តែគាត់កំពុងតែរកវិធីដើម្បីឲ្យបង្វិលទ្រព្យនឹងទៅឲ្យម្ចាស់គេវិញអញ្ចឹងមកនិយាយឃើញថាអរិសតុស្គាល់ពីភាពទៀងត្រង់របស់នប៊ីនៅពេលដែលពួកគាត់ឃើញអ្នកដែលចូលតាមទ្វារដែលពួកគាត់កំណត់នោះជានប៊ីមូហាម៉ាត់សុលសាឡាមពេលនោះពួកគាត់សប្បាយចិត្តថានប៊ីយើងគឺកាត់ក្តីដែលយុត្តិធម៌មិនលំអៀងទៅលើកុលសម្ព័ន្ធណាមួយទេនិយាយថាពេលនោះនប៊ីកាត់ក្តីយ៉ាងម៉េចពួកគាត់ទទួលយកទាំងអស់ឯកភាពគ្នានប៊ីឲ្យយកហាជីរ៉ុលអស្វាទៅយកកណាត់មកចងខ្វែងគ្នាដាក់ខ្វែងគ្នាអញ្ចឹងហើយគ្រប់កុលសម្ព័ន្ធគឺកាន់អាចុងកណាត់នឹងម្នាក់មួយមានន័យថាអត់មានណាម្នាក់មកកាន់ហាជីរ៉ោះស្វាត់ទេកាន់កណាត់នឹងរៀងខ្លួនព្រោះគ្រប់កុលសម្ព័ន្ធសោះតែបានកាន់ទាំងអស់ប៉ុន្តែកាន់ចុងកណាត់នឹងហើយគាត់ជាអ្នកដែលយកហាជីរ៉ោះស្វាត់ដាក់លើកណាត់នឹងហើយលើកទៅដាក់កន្លែងដើមហើយគ្រប់កុលសម្ព័ន្ធគឺគាត់មានសិទ្ធិស្មើគ្នាកាន់ណាកណាត់នឹងដើម្បីលើកហាជីរ៉ោះស្វាត់នេះគឺថាការកាត់ក្តីពួកគាត់ឯកភាពគូរ៉េសជាគឺថានប៊ីបើសិនបើពួកគាត់ពិចារណាទៅលើជីវប្រវត្តិរបស់នប៊ីគឺគាត់នឹងដឹងថានប៊ីមិនមែនវាខលចរិតដូចពួកគាត់ចោទប្រកាន់ទេពួកគាត់ខ្លួនឯងក៏ធ្លាប់និយាយថានប៊ីគឺជាមនុស្សដែលទៀងត្រង់ដែរជាមនុស្សដែលទៀងត្រង់ដែរប៉ុន្តែសួរថាមូលហេតុអីដែលធ្វើឲ្យពួកគាត់ចោទប្រកាន់នប៊ីដោយសារការដាក់វ៉ាស់របស់នប៊ីគឺខុសនឹងហវ៉ាណាហ្វស៊ូរបស់ពួកគាត់ខុសនឹងអ្វីដែលគាត់ធ្វើចំណុចហ្នឹងទេចំណាយការមូលបកាច់នប៊ីដោយសារហេតុផលផ្សេងគឺអត់មានទេគឺដោយសារការដាក់វ៉ាស់របស់នប៊ីគឺប្រមូលផ្ដុំពួកគាត់ឲ្យបោះបង់ចោលបកាសិរិទ្ធិជាមួយអល់ឡោះសុផាណាហូតាឡាអញ្ចឹងបានអ៊ុលម៉ាអ៊ីស្លាមខ្លះគាត់ថាការធ្វើល្អដល់ខ្លួនឯងការធ្វើឲ្យខ្លួនឯងខ្លះជាមនុស្សល្អជារឿងងាយស្រួលបើមិនយើងចង់ធ្វើល្អដល់ខ្លួនឯងជារឿងងាយស្រួលហើយគេនឹងស្រឡាញ់យើងនៅពេលដែលយើងចង់ធ្វើល្អដល់ខ្លួនឯងប៉ុន្តែនៅពេលដែលយើងចង់ឲ្យអ្នកដទៃល្អដែរពេលនោះជាពេលដែលគេនឹងស្អប់ខ្លួនយើងនិយាយថានប៊ីយើងមុនពេលដាក់វ៉ាកូរ៉េស្រឡាញ់គាត់ជាមនុស្សល្អប៉ុន្តែគាត់អត់តន់ដាក់វ៉ាទេដោយសារតន់មានវ៉ាហើយវាអល់ឡោះសុលែមកូរ៉េគ្រប់គ្នាគឺស្រឡាញ់គាត់ប៉ុន្តែក្រោយពេលដែលគាត់ខ្លាចជារ៉ាសូលចាប់ផ្ដើមដាក់វ៉ាមករកអល់ឡោះសុលែមចង់ឲ្យកូរ៉េនឹងល្អដែរចង់ឲ្យពួកគាត់រួចផុតអាដាបរួចផុតពីអាដាបអល់ឡោះសុលែមពេលនោះកូរ៉េគឺចាប់ផ្ដើមស្អប់នប៊ីដោយសារតែចង់ឲ្យពួកគាត់ល្អប៉ុន្តែពួកគាត់បែរជាស្អប់ខ្លួននប៊ីហើយមូលបកាច់នប៊ីថាជាអ្នកវិកលចរិតផ្សេងផ្សេងអញ្ចឹងបាននប៊ីប្រៀបធៀបនៅក្នុងអានេះមួយរវាងការដាក់វ៉ារបស់គាត់
ទៅរកអាឡោះស៊ុបហានតាឡាទៅរកសូរការរបស់អាឡោះស៊ុបហានក៏ដូចជាបរោះម្នាក់ដែលគាត់បង្កាត់ភ្លើងនៅក្នុងព្រៃដែលក្រោយពេលដែលភ្លើងនឹងឆេះមកពេលនោះមានសត្វល្អិតដូចជាសត្វមមាញនិងសត្វផ្សេងៗទៀតនាំគ្នាហើរចូលភ្លើងនោះហើយម្ចាស់អ្នកដែលបង្កាត់ភ្លើងនឹងខំកាស់សត្វល្អិតនឹងកុំឲ្យទៅប៉ុន្តែសត្វល្អិតនឹងយ៉ាងម៉េចនៅតែរោមភ្លើងនោះប៉ុន្តែសួរថាពេលដែលចូលទៅយ៉ាងម៉េចឆេះស្លាប់អញ្ចឹងនបីក៏ប្រៀបធៀបថាគាត់អាឡោះសូលាចាត់តាំងមកជារ៉ាសូលហាមឃាត់យើងទាំងអស់គ្នាពីបកអាក្រក់ហាមឃាត់មនុស្សពីបកអាក្រក់រូកាណាធ្វើបកអាក្រក់វិគ្រោះថ្នាក់ខ្លួនឯងចូលទៅក្នុងអាសាបអាឡោះសូលាជួយក្នុងនរកាប៉ុន្តែនប៊ីប្រាប់ថាម៉េចមនុស្សខ្លះនៅតែសម្រុកចូលទៅក្នុងភ្លើងដូចជាសត្វល្អិតដែលសម្រុកចូលទៅក្នុងភ្លើងនៅក្នុងព្រៃដូចនោះដែរចេះឃើញថានប៊ីខំហាមឃាត់យើងទាំងអស់គ្នាដោយសារស្រឡាញ់យើងចង់ឲ្យយើងល្អប៉ុន្តែមានអ្នកខ្លះគាត់មិនទទួលយកអបការនេះទេគាត់ព្រឹតភ្លើននៅក្នុងទុនយាហើយសម្រុកចូលទៅក្នុងនរការបស់អាឡោះសុផានុតលាចឹងនៅក្នុងអាយ៉ាតនេះអាឡោះសុឡាប្រាប់ថាប្រសិនបើពួកគាត់ចូលពិចារណាដោយអត់ប្រាស់អវណ្ណសុទេគាត់នឹងដឹងថាមូហាម៉ាត់សុលឡាឡាអាឡៃសាឡាមគឺជាមនុស្សត្រឹមត្រូវនៅក្នុងការដាក់វ៉ារបស់គាត់មិនមែនជាមនុស្សវិកលចរិតដូចអ្វីដែលពួកគាត់ចាប់ប្រកាន់នោះទេអ៊ីនហួវអ៊ីឡានាធីរុលឡាគុំបៃណយដៃអាザបិសាឌីតបាត់ប្រកាសគាត់គឺជាអ្នកដែលប្រមានពួកអ្នកមុនពេលដែលអាザបដល់ខ្លាំងខ្លាមកដល់នេះថានប៊ីជាអ្នកដែលហាមគាត់ពួកយើងជាអ្នកដែលចង់រំដោះយើងទាំងអស់គ្នាអំពីអាザបអាឡោះសុផានូតាឡាជាងកូរ៉េសរបស់គាត់ពិចារណាដល់គាត់ក៏ដឹងអំពីបញ្ហានេះដែរប៉ុន្តែដោយសារគាត់យកអវណ្ណស៊ូបាត់បាំងមុខទើបធ្វើឲ្យពួកគាត់គឺមើលមិនឃើញប្រការត្រឹមត្រូវថាជាប្រការត្រឹមត្រូវអាឡោះសូឡាបានមានបន្ទូលទៀតថាគុលម៉ាសាលតុគុំមីនអាជរិនហ្វហួវឡាគុំអ៊ីនអាជរីយ៉ាអ៊ីឡាអាឡឡោះវ៉ហួអាឡាគុលលីស័យស៊ហីតមានថាអូមូហាម៉ាត់ជឿអ្នកពូលថាខ្ញុំមិនបានសុំកម្រៃពីពូអ្នកទេការដែលខ្ញុំដាក់វ៉ាពូអ្នកគឺដើម្បីពូអ្នកផលបុណ្យគឺពួកអ្នកខ្លួនឯងជាអ្នកទទួលបានខ្ញុំអត់បានទារកម្រៃទារផលប្រយោជន៍ពីពួកអ្នកទេអ៊ីនអាជរីយ៉ាអ៊ីឡាអាឡឡោះការពិតផលបុណ្យរបស់ខ្ញុំគឺពីអាឡោះសូឡាអាឡោះអ្នកផ្ដល់ឲ្យខ្ញុំខ្ញុំមិនបានទារប្រាក់ខែពីពួកអ្នកមិនបានទារកម្រៃពីពួកអ្នកទេខ្ញុំដាក់វ៉ាពួកអ្នកគឺដើម្បីឲ្យពួកអ្នកល្អហើយខ្ញុំយកការតបស្នងពីអាឡោះសុផានូវតាឡាវ៉ាហ្វាឡាគុលលីស័យស៊ហីតអាឡោះសូឡាគឺជាអ្នកដែលធ្វើស័ក្តិសិទ្ធិលើអ្វីៗទាំងអស់យើងឃើញថាត្រង់កន្លែងនេះក៏ជាបញ្ហាមួយដែលយើងគួរគិតគួរពិចារណាដែរអ្នកដែលដាក់វ៉ាទៅរកអាឡោះសុផានូតាត្រឹមត្រូវគឺគាត់ចង់ឲ្យអ្នកដែលគាត់ដាក់វ៉ានឹងបានល្អគាត់អត់ចង់បានអីពីអ្នកដែលគាត់ដាក់វ៉ានឹងទេអត់ចង់ឲ្យអ្នកដែលគាត់ដាក់វ៉ានឹងលើកតម្កើងគាត់កោតសរសើរគាត់ឬក៏ផ្ដល់ប្រាក់ខែដល់គាត់ផ្ដល់កម្រៃដល់គាត់អត់ទេគឺចង់បានការតបស្នងពីអាឡោះសុផានូវតាឡាចង់បានការតបស្នងពីអាឡោះសុផានូវតាឡាអញ្ចឹងសួរថាតើដែលគាត់ខំប្រឹងទាំងថ្ងៃទាំងយប់ដូចជានបីមុហាម៉ាត់សុសឡាមនៅក្នុងការដាក់វ៉ាគាត់ចង់បានអីពីគ្រីស្ទក្រៅពីការឲ្យចង់ឲ្យពួកគាត់ទទួលបានការហ៊ីដាយ៉ាពីអាឡោះសុផានូវតាឡាចង់ឲ្យពួកគាត់ទទួលបានការចងល់បង្ហាញពីអាឡោះសុឡាគឺដើម្បីពួកគាត់ដើម្បីពួកគាត់ប៉ុន្តែពួកគាត់ខ្លួនឯងបែរជាមើលមិនឃើញពីទង្វើល្អរបស់នប៊ីសល្លឡោះអាឡៃសាឡាមអល់ឡោះបានមានបន្ទូលទៀតថាកុលអ៊ីនណារ៉ាប់ប៊ីយ៉ាកូវីហ្វូប៊ីលហកអល្លាមុលហ្គូយូបមានន័យថាមូហាម៉ាត់ជាពលទៅកាន់ពួកគេថាពិតប្រាកដណាអល់ឡោះសូឡាគឺផ្ដល់វ៉ាហីមកលើការពិតអ្វីដែលជាវ៉ាហីរបស់អល់ឡោះសូឡាគឺជាប្រការត្រឹមត្រូវពិតប្រាកដអល្លាមុលហ្គូយូបអល់ឡោះសូឡាគឺជាអ្នកដឹងពីប្រការអកំបាំងទាំងឡាយអញ្ចឹងកន្លែងនេះជាផ្ោះតាមួយដែរសម្រាប់អ្នកខ្លះដែលគាត់គិតអវិជ្ជមានចំពោះច្បាប់របស់អាឡោះសុផានូតាឡាយើងឃើញថាធម្មតាគូក្បាលរបស់យើងដែលអាឡោះសុឡាបង្កើតមកនេះគឺស្របនឹងវ៉ាហីគិតឃើញដូចវ៉ាហីដែលអាឡោះសុឡាបញ្ចុះមកគិតឃើញដូចច្បាប់ដែលអាឡោះសុឡាបញ្ចុះមកប៉ុន្តែគូក្បាលដែលត្រូវសេតានអស់ទាញគូក្បាលដែលត្រូវឡោមព័ទ្ធដោយប្រការអាក្រក់ធ្វើឲ្យគូក្បាលនោះគឺគិតខុសប្រក្រតីរបស់វាវាមិនអាចមានឆ័យត្រឹមត្រូវទេអញ្ចឹងនៅពេលដែលយើងឃើញច្បាប់របស់អាឡោះសូឡាចែងដូច្នេះលើរឿងអ្វីមួយហើយបុគ្គលម្នាក់គាត់គិតថាដោយអត់សមស្របនៅខួរក្បាលកន្លែងនេះគឺត្រូវចោទប្រកាន់ខួរក្បាលរបស់គាត់ថាគិតអត់ត្រឹមត្រូវ
មន្ត្រីចោតប្រកាន់វ៉ាហីរបស់អាឡោះសុលាថាអត់ត្រឹមត្រូវទេមន្ត្រីចោតប្រកាន់ថាច្បាប់ដែលអាឡោះសុលាដាក់មកអត់ត្រឹមត្រូវទេអាឡោះសុលាជាអ្នកដឹងពីប្រការកំបាំងដឹងពីអ្វីដែលសមស្របសម្រាប់យើងប៉ុន្តែរិះសាគោះក្បាលរបស់អ្នកខ្លះដែលត្រូវសេះថតអស់ទាញទើបធ្វើឲ្យគោះក្បាលនោះគិតខុសអំពីច្បាប់ដែលអាឡោះសុលាបានដាក់មកចឹងបើមានបញ្ហាដូច្នេះគឺត្រូវចោតប្រកាន់ខួរក្បាលខ្លួនឯងមន្ត្រីចោតប្រកាន់ថាវ៉ាហេអល់ឡោះសុលាអត់ត្រឹមត្រូវនោះទេមិនអាចគិតថាឧទាហរណ៍ថាច្បាប់អល់ឡោះសុលាចាយមកអញ្ចឹងដូចអត់ត្រឹមត្រូវឧទាហរណ៍អល់ឡោះសុលានៅក្នុងច្បាប់ចាយយ៉ាងនេះហើយគាត់គិតថាធ្វើអញ្ចឹងវិញធ្វើដូច្នោះវិញល្អជាងច្បាប់នេះដូចជាតឹងពេកធ្វើអញ្ចឹងវិញស្រួលជាងអត់ទេនិយាយថាកាលណាខួរក្បាលគិតខុសនឹងវ៉ាហេគឺត្រូវចោតខួរក្បាលទៅយកវ៉ាហេអល់ឡោះសុលាហើយត្រូវគិតថាការគិតរបស់ខ្លួនឯងនៅពេលនោះគឺអត់ត្រឹមត្រូវទេខួរក្បាលរបស់យើងគឺមានបញ្ហាបលាបលោះដោយសារការអស់ទាញរបស់សៃតានព្រោះថាអល់ឡោះសុលាវ៉ាហេដល់អល់ឡោះសុលាម្ចាស់មកគឺត្រឹមត្រូវទាំងអស់ពិតទាំងអស់អត់មានចំណុចណាមួយដែលខុសទេអត់មានចំណុចណាមួយដែលមិនសមស្របឬមិនត្រឹមត្រូវទេគឺត្រូវទាំងអស់ប៉ុន្តែខួរក្បាលរបស់យើងទេដែលពេកខ្លះគឺចាញ់បោកសៃតានអញ្ចឹងធ្វើឲ្យការគិតនឹងគឺអត់សុក្រតិការគិតនោះគឺលទ្ធផលដែលចេញមកគឺអត់ត្រឹមត្រូវទេជើងអឡោះនបីអឡោះប្រាប់នៅក្នុងអាយ៉ានេះឲ្យនបីយើងប្រាប់ថាអឡោះសុលាគឺម្ចាស់វ៉ាហីមកគឺពិតត្រឹមត្រូវអត់មានចំណុចដែលខ្វះខាតទេអញ្ចឹងយើងជាអ្នកអ៊ីស្លាមមិនអាចគិតថាច្បាប់ដែលអឡោះសុលាដាក់មកចំណុចនេះអត់ល្អអត់ទេកាលណាបុគ្គលម្នាក់គិតអញ្ចឹងគឺគាត់នឹងខ្លាចទៅជាអ្នកកាហ្វេតនៅពេលដែលគាត់ប្រឆាំងនឹងច្បាប់របស់អឡោះសុផានៅទៅលើឧទាហរណ៍នៅក្នុងសុណាសម្រាប់បារោះគឺត្រូវទៅគុកជាការបានគ្លាក៏គិតថាការទៅពុកជាការអត់ល្អកោអស់ស្អាតល្អជាងដូចអំឡងបដិស័យសុនណាស់ឡើយនេះគាត់ផ្លាយជាអ្នកកាហ្វេប៉ុន្តែករណីដែលគាត់ធ្វើអត់បានគាត់ដឹងថាអានឹងល្អប៉ុន្តែជាការគាត់មានហេតុផលផ្សេងផ្សេងគាត់ធ្វើអត់បានគាត់មានទុសាអានឹងរឿងទុសារបស់គាត់ប៉ុន្តែនៅពេលដែលបដិស័យសុនណាស់គិតថាការកោល្អជាងឡើយនេះគាត់នឹងផ្លាយទៅជាអ្នកកាហ្វេទោះបីគាត់បដិស័យការសុនណាស់ក៏ដោយកាលណាបដិស័យហាឌីសត្រឹមត្រូវឬក៏អាយត៍កូរអានត្រឹមត្រូវនៃរបស់វាហាឌីសគឺយើងនឹងថាកាលណាវាត្រឹមត្រូវវានៅវិញហើយអាយត៍កូរអានកាលណានៃនឹងត្រឹមត្រូវគាត់បដិសេធអាយត៍ដែលអត្ថន័យរបស់វាចង្អុលបញ្ជាក់ត្រឹមត្រូវលើបញ្ហាហ្នឹងកាលណាគាត់បដិសេធគាត់នឹងខ្លាយទៅជាអ្នកកាហ្វេសូម្បីតែមួយអាយត៍នៃកូរអានកាលណាបដិសេធគឺខ្លាយទៅជាអ្នកកាហ្វេចឹងច្បាប់អល់ឡោះសុលាអល់ឡោះសុលាជាអ្នកដាក់អល់ឡោះសុលាដឹងថាអ្វីដែលសមស្របអ្វីដែលមិនសមស្របអនុវត្តបានប៉ុណ្ណាលទ្ធភាពធ្វើបានប៉ុណ្ណាជាលទ្ធភាពរបស់គាត់ប៉ុន្តែมันអាចអស់ទាញថាវ៉ៃរបស់អល់ឡោះសុលាថានៅក្រោមការគិតរបស់គាត់គាត់ឆ្លាតជាងគាត់ឆ្លៀវវៃជាងឧទាហរណ៍អ្នកខ្លះគាត់ថាបារោស៊ីអនុវត្តតាមច្បាប់អ៊ីស្លាមរោស៊ីអត់មានទេព្រោះច្បាប់អ៊ីស្លាមអានេះហាមនុស្សហាមចឹងគាត់ថាកុំរៀនពីច្បាប់អ៊ីស្លាមកន្លែងនេះគឺអត់ល្អទេបើគាត់ថារៀននឹងត្រូវចោលប្រការនេះប្រការនោះកាលណាគាត់ថាកុំរៀនព្រោះថាច្បាប់តើតើនៃការរោស៊ីអត់ល្អឡានីគាត់ផ្លាយទៅជាអ្នកកាហ្វេគាត់បដិសេធច្បាប់អល់ឡោះសុបហានូតាឡាយីឃើញថាអ្នកដែលអនុវត្តត្រឹមត្រូវសម័យការសោះបាត់សោះបាត់ថាជាសុភ័យជាអ្នកមានស្ដុកស្ដោអពុគាត់អនុវត្តត្រឹមត្រូវមិនអនុវត្តតាមច្បាប់អ៊ីស្លាមធ្វើឲ្យយើងផ្លាយជាអ្នកក្រមែនទេមិនសម្រាប់អនុវត្តត្រឹមត្រូវធ្វើឲ្យយើងផ្លាយទៅជាអ្នកដែលក្រឬក៏ទុនខ្សោយមិនដែរផ្ទុយទៅវិញវាកាន់តែធ្វើឲ្យយើងផ្លាយទៅជាអ្នកដែលរឹងមាំផ្លាយជាអ្នកដែលទទួលបានអ្នកបាត់ច្រើនពីអល់ឡោះសុបហានូតាឡាជាត្រង់ចំណុចនេះគឺត្រូវមានការប្រុងប្រយ័ត្នការលេងសើចក៏ដោយតើតើច្បាប់អល់ឡោះសុលាតើតើនៅអាយត៍អល់ឡោះសុលាបញ្ចុះមកតើតើនៅហាឌីសតើតើនៅអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុលាពិតប្រាកដគឺនឹងคลายទៅជាអ្នកដែលកាហ្វេទោះបីក្នុងលក្ខណៈលេងសើចក្នុងលក្ខណៈលេងសើចគឺអត់បានទេមិនណានិយាយថាហុគមនេះអត់ត្រូវទេហុគមនេះអត់ល្អទេដល់អល់ឡោះសុលាដាក់មកការនិយាយបែបនេះគឺនឹងคลายទៅជាអ្នកដែលកាហ្វេជាងយើងជាអ្នកឥស្លាមចាំបាច់ត្រូវតែមានការប្រុងប្រយ័ត្នតើតើនៅបញ្ហាព្រោះអ្នកដែលដាក់ច្បាប់វិន័យអ៊ីស្លាមឲ្យយើងអនុវត្តឲ្យយើងប្រតិបត្តិគឺអល់ឡោះសុបហានូតាជាម្ចាស់របស់យើងអល់ឡោះដឹងពីប្រការកំបាំងខួរក្បាលរបស់យើងគិតជាការអាចនៅក្នុងដែនកំណត់មួយប៉ុន្តែច្បាប់អល់ឡោះសុលាយើងឃើញថាអល់ឡោះសុលាជាអ្នកដឹងពីប្រការកំបាំងដាក់កូរ៉ានមកគឺសមស្របរហូតដល់ថ្ងៃកិយាមិតសម្រាប់យើងក្នុងការអនុវត្តក្នុងការរស់នៅបើច្បាប់យើងឃើញថាបើពេលខ្លះមនុស្សតាក់តាយវាយ៉ាងម៉េចឆ្លងកាត់ចំនួនពីចំនួនបុរាណមកចំនួនសម័យទំនើបច្ចេកវិទ្យាគាត់ជាត្រូវការកែខ្លះមែនទេបើច្បាប់មនុស្សប៉ុន្តែច្បាប់អល់ឡោះសុលាដាក់មកគឺសមស្របគ្រប់សម័យកាលមិនត្រូវការកែទេព្រោះអល់ឡោះសុលាជាអ្នកដឹងពីប្រការកំបាំងចឹងអ្វីដែលអល់ឡោះសុលារើស
សម្រាប់យើងគឺត្រឹមត្រូវនៅគ្រប់សម័យកាលរហូតដល់ថ្ងៃដែលអល់ឡោះសូឡាដកហូតយកទៅវិញគឺរហូតដល់ថ្ងៃគីយ៉ាម៉ាត់ចឹងកូរ៉ាននៅតែជាច្បាប់វិន័យសម្រាប់យើងជាអ្នកស្លាមអត់ត្រូវការកែប្រែអត់ត្រូវការផ្លាស់ប្ដូរអត់ត្រូវការបន្ថែមឬបន្ថយទេព្រោះច្បាប់នេះគឺគ្រប់ពេញលេញទាំងអស់ចឹងអ្នកដែលគាត់គិតថាច្បាប់អ៊ីស្លាមចំណុចណាមួយមិនល្អឬអាយ៉ាត់កូរ៉ានកន្លែងណាមួយដែលអនុវត្តតាមវាអត់បានឧទាហរណ៍ត្រូវបដិសេធឧបករណ៍កន្លែងនឹងអត់ល្អបើគាត់គិតដូច្នេះគាត់នឹងខ្លាចទៅជាអ្នកដែលកាហ្វេដូចគ្នាដែលការបដិសេធអាទេដល់ស្អែកត្រឹមត្រូវមាននប៊ីសាឡាឡោះអាឡៃសាឡាមកាលណាគាត់នឹងច្បាស់ថាត្រឹមត្រូវមាននប៊ីឲ្យបដិសេធគាត់នឹងខ្លាចទៅជាអ្នកដែលកាហ្វេអល់ឡោះសាឡាមានបន្ទូលទៀតថាកុលយ៉ាអល់ហកវមាយុបតិអ៊ុលបាតិលវមាយុអ៊ីតមានថាអមហម៉ាត់ជូអ្នកពូលថាប្រកាសត្រឹមត្រូវបានមកដល់ហើយហើយប្រការដែលមិនត្រឹមត្រូវគឺនឹងរលីបាត់បង់ហើយវានឹងមិនអាចវិលត្រឡប់មកវិញបាននោះទេមានន័យថាប្រការត្រឹមត្រូវគឺនឹងមានអធិពលវែងឆ្ងាយចំណែកប្រការដែលមិនត្រឹមត្រូវគឺមិនឋិតថេរទេវានឹងបាត់បង់វានឹងបាត់បង់នេះគឺជាភាពខុសគ្នារវាងប្រការត្រឹមត្រូវនិងប្រការមិនត្រឹមត្រូវហើយយើងឃើញថានៅក្នុងការរស់នៅជាក់ស្ដែងរបស់យើងក៏ដូចគ្នាដែរបើយើងពិនិត្យមើលការធ្វើទៀងត្រង់គឺយើងអាចនៅបានគ្រប់កន្លែងទាំងអស់ប៉ុន្តែការពួនកុហកការកេងប្រវ័ញ្ចការបោកប្រាស់គឺមិនថត់ទេទេមិនយូរទេគឺនឹងអន្តរាយមិនយូរទេការពិតនឹងត្រូវបានវាតដាងឡើងចឹងបាននៅក្នុងកូរ៉ានអល់ឡោះសម្រាប់ផ្ដាំយើងថាឲ្យធ្វើជាអ្នកដែលទៀងត្រង់គ្រប់កលៈទេសៈទាំងអស់គឺយើងនឹងមិនពិបាកនៅថ្ងៃក្រោយចឹងនៅក្នុងអាយ៉ាទីអល់ឡោះសម្រាប់ចៅវជាប្រាប់ថានៅពេលដែលវហីអល់ឡោះសម្រាប់បានចេះមកដល់នៅពេលការពិតត្រូវបានគេនាំមកដល់ហើយនោះប្រការដែលមិនពិតទាំងឡាយគឺនឹងអន្តរាយបន្តិចម្ដងបន្តិចម្ដងវាមិនមានអតិពលវែងឆ្ងាយទេវាមិនមានអតិពលវែងឆ្ងាយទេអល់ឡោះសូឡាអាមីមតុលទីថាកុលអ៊ីនដលាលទូហ្វអ៊ីនម៉ាអដលុអាឡាណហ្វស៊ីវ៉ៃនិសតដៃទូហ្វប៊ីម៉ាយូហ៊ីអ៊ីលៃរ៉ាប់ប៊ីអ៊ីនហ៊ូសមីអ៊ុនកូរីបមានថាអូមូហាម៉ាត់ជូកុលទៅកាន់ពួកគេថាប្រសិនបើខ្ញុំវែងនោះការពិតការវែងរបស់ខ្ញុំគឺនៅលើខ្លួនខ្ញុំផ្ទាល់ហើយប្រសិនបើខ្ញុំទទួលបានការចងល់បង្ហាញវិញនោះគឺតាមរយៈវ៉ាហីដែលអល់ឡោះសូឡាជាម្ចាស់របស់ខ្ញុំបានផ្ដល់វ៉ាហីឲ្យខ្ញុំពិតប្រាកដណាអល់ឡោះសូឡាគឺជាអ្នកដែលលឺហើយនឹងនៅចិត្តរបស់មានន័យថាប្រសិនមកខ្ញុំខុសខ្ញុំជាអ្នកទទួលកំហុសនៅដោយខ្លួនឯងជាកំហុសរបស់ខ្ញុំប៉ុន្តែប្រសិនមកខ្ញុំថត់នៅលើផ្លូវត្រឹមត្រូវការដែលខ្ញុំទទួលបានការចងល់បង្ហាញត្រឹមត្រូវនេះគឺមកពីវ៉ាហីមកពីអល់ឡោះសុផាណាហ៊ូវ៉ាតាឡាអល់ឡោះបានជាទីថាវ៉ឡៅតារ៉ាអ៊ិហ្វាស៊ីអ៊ូហ្វាឡាហ្វោតាវ៉ាអ៊ូខីដូមីមកានិនកូរីបមានថាមូហាម៉ាត់ប្រសិនបើអ្នកមើលឃើញនៅពេលដែលពួកគេភ័យស្លន់ស្លោមានថាអ្នកកាហ្វេអ្នកប្រឆាំងអ្នកធ្វើសេរីទាំងឡាយគាត់ភ័យស្លន់ស្លោនៅពេលដែលឃើញអាវាបអល់ឡោះសូឡានៅថ្ងៃគីយ៉ាម៉ាត់ហ្វាឡាហ្វោតាវ៉ាអ៊ូខីដូមីមកានិនកូរីបហើយពួកគាត់មិនអាចរត់គេចខ្លួនបានពីអាវាបហើយគេយកគាត់ទៅដាក់ក្នុងអាដាបពីទីកន្លែងដែលចិត្តមានន័យថាងាយទម្លាក់គាត់ទៅក្នុងអាដាបបំផុតមានន័យថាបើសិនមកពួកអ្នកឃើញអ្នកដែលការភៀតអ្នកដែលប្រឆាំងអ្នកដែលធ្វើសេរីទាំងឡាយគាត់ឈរនៅជាមួយមុខអល់ឡោះសូឡាហើយអាដាបនៅមុខថាតើការស្រោមស្រោររបស់ពួកគេយ៉ាងម៉េចនៅថ្ងៃនោះនិយាយថាឌុនយ៉ាគាត់នៅនិយាយស្រួលហើយអ្នកប៉ាគាត់នៅកើនគាត់និយាយថាគាត់ធ្វើទៅធ្វើអាក្រក់នឹងយូរហើយអត់ឃើញមានអីមកប៉ះគាត់ដល់គាត់ការពិតនៅក្នុងឌុនយ៉ាអល់ឡោះសូឡាទីកាលបដាយគាត់ទុកពេលឲ្យគាត់ក្រែងគាត់ទៅវត្តប៉ុន្តែនៅពេលដែលពេលវេលាមកដល់គាត់នៅមិនអាចគេចរួចនោះទេពិសេសគឺនៅពេលថ្ងៃគីយ៉ាម៉ាត់មកដល់អល់ឡោះប្រាប់ថាហ្វាឡាហ្វោតគាត់មិនអាចគេចរួចទេហើយគេនឹងយកគាត់ទម្លាក់ទៅក្នុងអាដាបពីទីកន្លែងដែលចិត្តដែលគេស្រួលបំផុតវកាលូអាមណាប៊ីហ៊វ៉ាអានាឡាហូមុតតាឡាវុសមីមកានបាអ៊ីតនៅពេលពួកគេឃើញអាដាបពួកគេនិយាយថាពួកយើងមានអ៊ីម៉ានហើយតែយើងឃើញថាអ្នកកាហ្វេទាំងឡាយអ្នកធ្វើសេរីទាំងឡាយអ្នកដែលសាងទង្វើអាក្រក់ទាំងឡាយពេលដែលឃើញអាសាអល់ឡោះសូឡានៅថ្ងៃគីយ៉ាម៉ាត់ពួកគេនិយាយថាពួកគេជឿហើយពួកគេអ៊ីម៉ានហើយប៉ុន្តែសួរថាតើអ៊ីម៉ាននៅថ្ងៃនោះមានប្រយោជន៍ឬអត់អត់ទេអល់ឡោះប្រាប់ថាម៉េចវ៉ាណាឡាហូមុតតាឡាវុសមីមកានបាអ៊ីតតើពួកគេមានអ៊ីម៉ាននៅថ្ងៃនោះនរណាទទួលយកអ៊ីម៉ានរបស់ពួកគេការអ៊ីម៉ានរបស់ពួកគេគឺពីទីកន្លែងដែលសាងឆ្ងាយការដែលគេសាកល្បងយើងគឺនៅទីកន្លែងសាកល្បងគឺនៅក្នុងទុនយាគេចង់ឲ្យយើងមានអ៊ីម៉ានគឺនៅទីកន្លែងនេះក្រោយពេលដែលឆ្ងាយពីទុនយាក្រោយពេលដែលស្លាប់ចេញពីទុនយាហើយពលពាក្យថាអ៊ីម៉ានថាដល់ណាទៅយកអញ្ចឹងពេលដែលឃើញអាសាប
hai srai tha min min iman hai de pe nu ta na na ta tu yok wa qad kafaru bihi min qabl wa yaqdhifuna bil ghaib min makanin ba'id Allah prata pat pakorna ku ke ban bachang chebu Allah sole chebu rasul wa Allah sole chebu wahai wa Allah sole kal pi mun hai ku ke chat prakan chebu prakan a kambang nu tha mon pat te me ni tha kal nai knong dunya ke pamien kot ampi naraka ke prab kot ampi surga ke prab kot ampi ka chlong chmreh kot at chea te prakan a kambang tngoh nu ku kot thlop parisai thlop bachang at chea kal dal ku kot ruh nai knong dunya وحيل بينهم وبين ما يستهون كما فعل بأشياعهم من قبل إنه كانوا في شك مريب الله صلى الله عليه وسلم كي ديريا ربي بوكي نغا ويدا بوكي چانغ بان دوي دال كي ترى بان فر جبو نأ دال سديين بوكي بمون هاي قد بقاتنا بوكي كي تر نكنا كا منتر سانساي يان قد بقات كا منتر سانساي رسان شري ملي تانا فيلا بوكات چانغ مين إمان نكا كي أمات وطا فيلا كي كابت أي غلاني ولي جي آكا مان دي راي គេក៏ឡើងទទួលយកអ៊ីម៉ានរបស់គាត់ដែរអញ្ចឹងនៅពេលនោះគឺគេរៀនរៀងពួកគាត់អំពីអ្វីដែលពួកគាត់ចង់បានចង់ទៅឡប់មកទុនយ៉ាវិញក៏អត់កើតចង់គេចអំពីអាដាបក៏អត់មានច្រកគេចនៅថ្ងៃនោះគឺមានតែទទួលអាដាបអាឡោះស៊ុបហានតាដូចតែគេបានរៀនរៀងអ្នកចំនួនមុននៅក្របប្រចាំចង់វល់ទៅឡប់មករកទុនយ៉ាវិញក៏អត់កើតចង់រំដោះខ្លួនអំពីនរការរបស់អាឡោះសូឡាដោយអះអាងថាខ្លួនឯងជាអ្នកដែលមានអ៊ីម៉ានក៏គេមិនទទួលយកអាឡោះប្រាប់ថាអ៊ីនណហុមកានូហ្វីសាគីមូរីបបកណ្ដាពួកគេការរស់នៅក្នុងពលយាគឺពួកគេមានការបន្ទិលសង្ស័យបញ្ជាជាមួយអាឡោះសូឡាបញ្ជាជាមួយប្រការកំបាំងរបស់អាឡោះសូឡាបញ្ជាប្រាប់ទៅទីយើងឃើញថាអ្នកខ្លះនៅក្នុងពលយាគាត់មិនយកចិត្តស្ដាប់ស្ដាប់ជាមួយនបោមានពីអាឡោះសូឡាដែលមាននៅក្នុងកូរាននបោមានដែលមាននៅក្នុងសុនណាទីអញ្ចឹងនៅថ្ងៃដែលគាត់ស្លាប់គឺគាត់មានមកប្រិសរិយចាប់ផ្ដើមមកប្រិសរិយរបស់គាត់ធំធេងបំផុតគឺនៅថ្ងៃដែលគាត់ស្លាប់ហើយបន្តពីនោះគឺមកប្រិសរិយរបស់គាត់នៅបន្តរហូតសំបីតែនៅក្នុងនរកាអាឡោះស៊ុបហានុតាលាគឺគាត់រងខសំពីអាឡោះស៊ុបឡាឲ្យវល់ត្រឡប់មករកទុនយ៉ាវិញដើម្បីពួកគាត់បានធ្វើនៅអាម៉ាសាឡេប៉ុន្តែការរងខរបស់ពួកគាត់នៅថ្ងៃនោះគឺលែងមានប្រយោជន៍ទៀតហើយយើងមានឱកាសតែម្ដងទេនៅក្នុងទុនយ៉ាផ្លូវដែលយើងជ្រើសរើសនៅក្នុងទុនយ៉ានេះយើងនឹងទទួលផលពីវានៅថ្ងៃដែលជួបនឹងអាឡោះស៊ុបហានហូតាឡាហើយបើយើងនៅក្នុងទុនយ៉ានេះលេងសើចអ្នកងាយបន្ទូលរបស់អាឡោះស៊ុបហានហូតាឡាមិនយកចិត្តទុកដាក់ពិចារណាលើបន្ទូលរបស់អាឡោះស៊ុបឡានៅពេលដែលអស់ឱកាសរស់នៅក្នុងទុនយ៉ានេះចង់វិលត្រឡប់មកសារជាថ្មីគឺអត់មាននរណាផ្ដល់ឱកាសឲ្យទេអញ្ចឹងគេរារាំងមិនឲ្យអ្នកដែលធ្វើអក្រក់នោះវិលបានវិលមកទុនយ៉ាវិញទេហើយគេរារាំងពួកគាត់អំពីអ្វីដែលពួកគាត់ចង់បានគ្រប់ប្រការដែលពួកគាត់ចង់បានមិនថាចង់រំដោះខ្លួនពីអាដាបមិនថាចង់បានអីក៏ដោយគឺត្រូវបានគេរារាំងត្រង់នៅថ្ងៃនោះសម្ប័យតែយើងឃើញថាអ្នកនៅក្នុងនរកាដោយសារក្តៅទាំងយប់ទាំងថ្ងៃពួកគាត់អង្វរក៏សុំពីអ្នកនៅក្នុងសុគតឲ្យចាក់ទឹកបតក់ទឹកឲ្យគាត់បានផឹកសម្ប័យតែបន្តិចឲ្យគាត់បានស្គាល់រសជាតិត្រជាក់នឹងយ៉ាងម៉េចដោយសារអាដាបរបស់ពួកគាត់ធ្ងន់ធ្ងរប៉ុន្តែចម្លើយឆ្លើយតបគឺអាឡោះស៊ុបហានតាឡាហាមគាត់មិនឲ្យពួកគាត់ទទួលបានប្រការនោះទេនៅថ្ងៃនៅថ្ងៃគីយ៉ាម៉ាត់តែនិយាយថានៅក្នុងទុនយ៉ានេះគឺជាកន្លែងសាកល្បងគឺជាកន្លែងដែលយើងត្រូវធ្វើពេលដែលឆ្លងផុតហើយយើងចង់វិលត្រឡប់មកធ្វើល្អវិញគឺអត់ឱកាសទេដូចអ្នកធ្វើចម្ការនៅរដូវដែលគេធ្វើបើគាត់ធ្វើបានពេលរដូវប្រមូលផលគាត់អាចប្រមូលផលនោះទេបតាបសិនបរដូវកាលគេធ្វើគាត់ដេកគាត់អត់ធ្វើហើយនៅពេលប្រមូលផលគាត់ចាំបានផលដូចគេសួរតែអាចទៅរួចអត់ចឹងអត់ទេចឹងអាឡោះសូឡាផ្ដល់ឱកាសឲ្យយើងទុនយ៉ានេះពេលយប់នៅពេលថ្ងៃជាពេលវេលាដែលយើងត្រូវស្តុកស្បៀងរបស់យើងសម្រាប់ធ្វើដំណើរទៅថ្ងៃអាខិរ៉ាត់បតាអ្នកខ្លះគាត់មិនត្រឹមតែស្តុកស្បៀងល្អទេគាត់បែរជាយកបន្ទុកដាក់ខ្លួននៅពេលធ្វើដំណើរទៅជួបនឹងអាឡោះសុផានៅទៅលើយើងសូមដូអាពីអាឡោះសូឡាឲ្យយើងអរគុណជាផុតពីនរការរបស់អាឡោះសូឡាហើយសូមដូអាពីអាឡោះសូឡាឲ្យជួយយើងទាំងអស់គ្នាទៅក្នុងសុគតរបស់អាឡោះសូឡាដោយរ៉ហ្មាត់របស់ទ្រង់សាឡឡោះអាឡានាប៊ីណាមុហាំម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសាហ្ឌីហ៊ីអិចម៉ាអ៊ីនអោទីណាហាបូន